ស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះការងារប្រចាំថ្ងៃនៅកោះឡំដាំខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលពីការធ្វើបង្គាក្រៀមតោះចូលមក ញ៉ាំសូម ម៉ែថ្ងៃនេះដែរខ្ញុំចង់ដឹងអំពីខ្លះខ្លះអំពីការធ្វើបង្គាក្រៀមតើយើងត្រូវចំណាយរយៈពេលប្រមាណហើយដើម្បីឲ្យបានផលិតផលជាបង្គាក្រៀមនោះទី1ម៉ែទិញបង្គាពីគេមកហើយក្លឹងមិនអីមិនម៉ែអាចជិះប្រាប់បានខ្លះខ្លះហេ ទិញគេមក ពីគេមកយើងថ្លឹងតាមតកាមួយតកាពី20ជាងគីឡូ25ទៅ30 បាទ ចា30ក៏មានអាជាង10ក៏មាន អញ្ចឹងបន្ទាប់ពីយើងទិញជាថ្លឹងគីឡូហើយយើងយកវាទៅស្ងោរ ស្ងោរ បាទ ចា ស្ងោរប្រហែលជារយៈពេលប្រហែលដែរនៅក្នុងប្រទេសមួយផ្ទះអញ្ចឹងម៉ែ ផ្ទះស្ងោរកន្លះម៉ោង ខ្លះមកហ្នឹងម៉ែស្ងោរមួយផ្ទះហ្នឹងប្រហែលគីឡូដែរម៉ែ 50 50គីឡូអញ្ចឹងមានថានៅក្នុងមួយផ្ទះគឺម៉ែថ្លឹងស្ងោរបង្គាហ្នឹង50គីឡូក្នុងមួយផ្ទះអញ្ចឹងដូចថាក្នុងមួយថ្ងៃមានប្រហែល300គីឡូអញ្ចឹង 300គីឡូ ត្រូវស្ងោរប្រហែលដងអញ្ចឹងទៅ 300គីឡូស្ងោរ6ដង បាទអញ្ចឹងបន្ទាប់ពីស្ងោរហើយតើម៉ែយកបង្គានោះទៅណាទៀត យកទៅហាល ហាលវាអញ្ចឹងក្នុងការ ហាលបានអឺទាំងមួយថ្ងៃពីរថ្ងៃបានបានបោកសាច់ អូអញ្ចឹងមានន័យថាបង្គាបន្ទាប់ពីស្ងោរហើយគឺម៉ែប្រកាសហាលក្នុងរយៈពេល2ថ្ងៃទៅ3ថ្ងៃតាមអាកាសធាតុក្តៅឬក៏មិនក្តៅអញ្ចឹងទៅបាទអញ្ចឹងបន្ទាប់ពីហាលរួចហើយបានយើងយកទៅណាទៀតបាទ យកទៅបោកសាច់ អូបោកសាច់ទៀតអញ្ចឹងមានន័យថាបន្ទាប់ពីហាលឲ្យស្ងួតឲ្យក្រៀមហើយបានយើងយកវាទៅបោកសាច់ដើម្បីឲ្យឲ្យអស់សបកទៅ ចាអស់សបក ចុះអាសបកហ្នឹងយើងយើងអាចយកទៅធ្វើអីបានខ្លះបាទបកជា ទៅជីគីឡូ1500 អូមានថាអញ្ចឹងពគាហ្នឹងគឺបន្ទាប់ពីស្ងោរហើយគេបោកយកសាច់ដើម្បីយកវាសម្អាតហើយសបកវាយើងអាចយកទៅធ្វើជាជីជាចំណីជ្រូកចំណីអីបានផ្សេងៗអូអញ្ចឹងមានថាវាមានប្រយោជន៍ច្រើនដែរ យ៉ាងច្រើនអត់ ប៉ុន្តែ ទៅចោលទេ បាទ យកទាំងអស់ អញ្ចឹងក្នុងពេលបោកហើយក្នុងរយៈពេលប្រហែលថ្ងៃដែលម៉ែបានប្រមូលសម្អាតវាដើម្បីឲ្យបានក្លឹងគីឡូដើម្បីបោះទៅភ្ញៀវបាន 3ថ្ងៃ ក្នុងរយៈពេល3ថ្ងៃទៀតអញ្ចឹងមានថាសរុបមកតម្រាំបានសមិទ្ធផលខ្លាយជាពគានឹងអស់ប្រើរយៈពេលចូល5ថ្ងៃ 5ថ្ងៃ អូអញ្ចឹងយូរដែរណោះ5ថ្ងៃក្នុងពគា10គីឡូឬ50គីឡូឆៅស្រស់តែយើងស្ងោរហើយដល់ពេលយើងហាលស្ងួតតើអា50គីឡូហ្នឹងយើងបោកវាទៅបានប្រហែលជាប្រហែលគីឡូ សាច់លេខ1 10គីឡូយើងបាន1គីឡូសាច់ សាច់លេខ1 ចាសាច់នេះសាច់លេខ1នេះ បាទ បើថាកូនប្រគេយើងកងលឿងធម្មតាតិចតួចចឹងបានតែ8ខាំនេះ10គីឡូ អូអញ្ចឹងមានន័យថាបើ10គីឡូវាអត់បានដល់1គីឡូវិញទេ បាននេះ វាបានតែ8ខាំទេ ចា អញ្ចឹងវាអញ្ចឹងហើយបានពគាស្ងួតរបស់យើងដែលអាល្អតាមលេខនោះវាមានតម្លៃទៅតាមហ្នឹងវាថ្លៃយ៉ាងម៉េចទៅតើវាស្ងួតហើយយើងចាយទៅដល់10គីឡូបានវាបានទៅ8ខាំទេវាអត់បាន1គីឡូទេ OK ម៉ែអញ្ចឹងអរគុណច្រើនពីការធ្វើបង្គាក្រៀមផងដែរ OK បងប្អូនទាំងអស់គ្នាឥឡូវនេះយើងបានដឹងអំពីវិធីធ្វើបង្គាខ្លះខ្លះខ្លះដែរអញ្ចឹងថាវាចំណាយពេលប្រមាណពេលវេលាប្រមាណហើយធ្វើយ៉ាងម៉េចខ្លះវាមានផលលំបាកម៉េចខ្លះហើយសម្រាប់បង្គាស្រស់យើងដឹងហើយថាប្រមាណគីឡូបានបង្គាក្រៀមប្រមាណគីឡូអញ្ចឹងកុំភ្លេចបងប្អូនដែលចង់បានបង្គាក្រៀមល្អនិងឬក៏បង្គាស្រស់និយាយទៅឲ្យតែគ្រឿងសមុទ្រដែលស្រស់ស្រស់ពីធម្មជាតិអាចទាក់ទងមកលើកោះឡំដាំឬតាមរយៈ page ឡំដាំកោះឡំដាំបាន OK បងប្អូន